បាទថ្ងៃនេះយើងសិក្សាបន្តទៀតនៅក្នុងបរិឆេទទី4ដែលជាបរិឆេទសំដៅនៅប្រវត្តិរបស់ចិត្តនិងចេតសិកទាំងឡាយហើយនឹងសំដែងអំពីប្រវត្តិរបស់ធម៌មួយប្រភេទទៀតដែលហៅថាវិស័យប្រវត្តិគឺបានដល់អារម្មណ៍ទាំងឡាយនៅក្នុងនេះយើងបានសិក្សាអំពីបាលីលេខ9និងលេខ10ដែលលោកបានសម្ដែងអំពីការប្រព្រឹត្តទៅរបស់វិស័យប្រវត្តិទាំង6ឬទាំង8ដែលលោកបានសម្ដែងតកតងជាមួយនឹងខណៈរបស់ចិត្តគឺការកើតឡើងរបស់ចិត្តមានជាឧបាទខណៈហេតុខណៈភង្គខណៈជាដើមដែលត្រូវបានសន្មតឲ្យឈ្មោះថាខណៈ1ខណៈចិត្ត1ទាំង3ខណៈនេះសន្មតឲ្យឈ្មោះថាខណៈចិត្ត1ហើយក្នុងចិត្ត1ដុំ1ដុំបានចែកចេញជា3ខណៈសរុបទាំង3ខណៈនេះព្រមគ្នាក៏ឲ្យឈ្មោះថាខណៈចិត្ត1ហើយលោកក៏បានសម្ដែងថាតានិបណសន្តរស័កចិត្តខណៈនេះរូបធម្មមានរមាយុគឺថាត្រយៈវេលានៃការកើតឡើងហើយរលត់ទៅរបស់ចិត្ត17ដួងជាអាយុរបស់រូបធម៌មួយដោយវាចានៅក្នុងរូបទាំងឡាយនោះគឺមាន28យើងដកវិញ្ញាណទេរូប2លក្ខណៈរូប4ចេញគឺថារូបធម៌ដែលនៅសល់មានចំនួន22គឺរូបធម៌នីមួយនីមួយទាំងការកើតទាំងការរលត់ទៅវិញរបស់រូបធម៌គឺឲ្យប្រៀបជាមួយនឹងការកើតរលត់របស់ចិត្ត17ដួងបាទដូច្នេះនៅក្នុងថ្ងៃនេះយើងក៏នឹងសិក្សាបន្តទៀតនៅក្នុងអាយុរបស់រូបហើយនឹងអាយុរបស់នាមដើម្បីឲ្យយើងបានស្វែងយល់នៅក្នុងលក្ខណៈរបស់សភាវៈធនីមួយនីមួយនឹងការកើតការរលត់របស់ពុសង្កតធទាំងឡាយហ្នឹងអញ្ចឹងបងអានបាលីលេខ4លេខ10ម្ដងទៀតហ្នឹងហើយអូចានៅក្នុងទំព័រ4អញ្ចឹងសំជើញបើទំព័រ4សំដែងអាយុរបស់ចិត្តនិងរូប9កថាងឧបាទៈថៃតិភង្គវសេនខណតយ៉ាងឯកចិត្តកណងនាមសម្រាប់ការប្រព្រឹត្តទៅនៃវិស័យពវត្តិ6ឬ8ដូចម្ដេចមានដូចតទៅនេះខណៈទាំង3គឺឧបាទៈខណៈថៃតិខណៈភង្គខណៈទាំងនេះឈ្មោះថាខណៈចិត្ត1គឺអាយុរបស់ចិត្ត1ដួង10តានិបណសតរសៈចិត្តខណានិរូបធម្មាអ្នកមានអាយុចំណែករយៈវេលារបស់ចិត្តដែលកើតឡើងហើយរលត់ទៅ17ដួងនោះជាអាយុរបស់រូបធម៌22រូបណាមួយវាវិញ្ញាតរូប2លក្ខណៈរូប4ចាលោកគ្រូសូមអរគុណបាទនេះគឺជាបាលីដែលព្រះអនុរុទ្ធេចារ្យបានសម្ដែងដល់ខណៈរបស់ចិត្ត
ហើយអាយុរបស់ចិត្តមួយដុំមួយដុំនឹងឯងឬយើងហៅថាខណៈរបស់ចិត្តមួយដុំមួយដុំនេះគឺចែកចេញទៅជា3មានខណៈកើតឡើងខណៈតាំងនៅនិងខណៈរលត់ខណៈទាំង3នេះហៅថាអនុខណៈដែលលោកសំដាយមកអញ្ចឹងនៅក្នុងឧបាទខណៈខណៈកើតឡើងថិតិខណៈខណៈតាំងនៅទាំងតខណៈខណៈដែលរលត់ទៅសរុបទាំង3អនុខណៈនេះហៅថាមួយខណៈចិត្តបាទមួយខណៈចិត្តឬក៏ជាអាយុកាលរបស់ចិត្តមួយដួងមួយដួងដែលកើតហើយរលត់ទៅវិញសរុបមកចំនួនចិត្តទាំងអស់ដែលលោកសំដាយនៅក្នុងទីនេះគឺថាការកើតរលត់របស់ចិត្តនេះប្រព្រឹត្តទៅតាមសភាពប្រក្រតីរបស់សង្ខារធម៌អញ្ចឹងសង្ខារធម៌ទាំងឡាយមានការកើតនិងរលត់ប៉ុន្តែនៅក្នុងទីនេះយើងបានសិក្សាមកហើយថាចិត្តក៏ជាពុសង្កតធម៌មានការកើតរលត់ទៅវិញជាធម្មតាដូច្នេះនៅក្នុងឧបាទខណៈនិងថិតិខណៈទៅប្រព្រឹត្តទៅដោយរាប់រួមថាជាការកើតឡើងរបស់សភាវៈធម៌ទោះបីជាខណៈតាំងនៅក៏ដោយនៅក្នុងព្រះបាលីលោកសំដែងសរុបខណៈ2នេះជាមួយខណៈជាឧបាទខណៈបាទហើយដែលការចារទាំងឡាយលោកបានពន្យល់យ៉ាងច្រើនសន្ធឹកសន្ធាប់នៅក្នុងរឿងខណៈនេះក៏ប៉ុន្តែយើងគ្រាន់តែចងចាំថាចិត្តមួយដុំដែលកើតហើយនឹងរលត់ទៅយើងចែកជា3ខណៈហ្នឹងចែកជាឧបាទៈថិតិភង្គៈហ្នឹងចុះហើយសេចក្តីដែលលោកមានមតិផ្សេងផ្សេងនោះយើងកុំឲ្យលំបាកគិតបាទហើយអាយុរបស់ចិត្តនេះគឺថាលោកបានសំដែងមកហើយដោយលើកជាគោលការណ៍កំណត់គោលការណ៍កំណត់នេះដើម្បីឲ្យយើងបានជ្រាបអំពីអំណាចនៃវិស័យប្រវត្តិប្រសិនណាបើលោកមិនសំដែងដល់ឋានៈរបស់ចិត្តទេយើងនឹងលំបាកយល់នៅក្នុងវិស័យប្រវត្តិហ្នឹងពីព្រោះវិស័យប្រវត្តិគឺប្រភេទរបស់អារម្មណ៍នៅក្នុងបញ្ចទ្វារក្តីនៅក្នុងមโนទ្វារក្តីគឺថាប្រព្រឹត្តទៅមានទៅតាមកាលអាយុរបស់ចិត្តដែលកើតឡើងដែរពីព្រោះអារម្មណ៍ពូខ្លះមានកម្លាំងអាចលំមឲ្យចិត្តច្រើនលួងកើតឡើងបានអារម្មណ៍ពូខ្លះក៏ឲ្យចិត្តនឹងតិចចុះមកពីព្រោះតែសភាពរបស់អារម្មណ៍ខ្លះมันមានកម្លាំងខ្លាំងបានន័យថាបច្ច័យដែលឧបត្ថម្ភនឹងមានកម្លាំងតិចអញ្ចឹងអារម្មណ៍ខ្លះក៏មិនអាចធ្វើឲ្យចិត្តនឹងឡើងកាន់វិធ័យបានដោយរហ័សអញ្ចឹងទៅនៅក្នុងអត្តវត្តមេរៀនយើងមានរូបខ្លះលោកសំដែងអារម្មណ៍ពេលដែលមកប្រកាសនៅក្នុងទ្វារហើយក៏កើតបានវិធ័យនេះវិធ័យនោះបន្តិចបន្តួចហើយក៏រលត់ធ្លាក់ចោះកាន់ភវាំងក៏មានដូចនៅក្នុងវិធ័យប្រភេទខ្លះតែគុណលោកគូរូបមានតែភវាំងមកភវាំងកិច្ចលណៈហើយក៏ធ្លាក់ចុះកាន់ភវាំងវិញក៏មានដែរបាទនឹងជាប្រភេទនៅក្នុងមោឃវរៈអីជាដើមហ្នឹងអញ្ចឹងនៅក្នុងនេះដើម្បីឲ្យយើងបានជ្រាបសេចក្តីនៅក្នុងរឿងរបស់សភាវៈធម៌ដែលយើងត្រូវសិក្សាតាមផ្នែកបរិញ្ញាតតទៅទៀតគឺយើង
ត្រូវសិក្សាបែងចែកអំពីរឿងវិថីហ្នឹងពីព្រោះវិថីដើម្បីឲ្យយើងបានយល់ដំបូងយើងត្រូវចងចាំថាវិថីយើងចែកជា2តាមប្រសេវិថីចិត្តចែកចេញជា2គឺកាមវិថីទីនៈអัมปนาវិថីបាទបងឃើញព្រះអសខ្ញុំទៅសេចាឃើញលោកគ្រូបាទនៅក្នុងវិថីចិត្តដែលយើងត្រូវសិក្សានេះគឺចែកទៅជា2គឺចែកជាកាមវិថី1និងអัปปนาវិថី1នៅក្នុងកាមវិថីនេះយើងចែកចេញជា2ទៀតបាទចែកចេញជា2គឺ1យើងហៅថាបញ្ចទ្វាកាមវិថីឬកាមវិថីខាងបញ្ចទ្វាកាមៈមនោទ្វាអរិយវិថីបាទហើយចំណែកនៅក្នុងវិថីទាំងពីរដែលយើងចែកជាកាមៈវិថីនិងអបនាវិថីពីព្រោះនៅក្នុងកាមៈវិថីចិត្តទាំងអស់គឺយើងសំដៅយកខាងក្រុមកាមអវជ្រៈចិត្តដែលកើតឡើងទទួលអារម្មណ៍អញ្ចឹងនៅក្នុងកាមវិថីទាំងឡាយគឺនិយាយតទៅដល់ពួកចិត្តដែលជាកាមវចរៈកើតឡើងទទួលអារម្មណ៍ចំណែកអัปปนาវិថីគឺនិយាយអំពីពួកអัปปนาចិត្តដែលកើតឡើងទទួលអារម្មណ៍អញ្ចឹងនៅក្នុងអัปปนาវិថីនិងកាមវិថីគឺផ្សេងពីគ្នានៅក្នុងកាមវិថីអាចកើតឡើងវិថីចិត្តខាងបញ្ចទ្វាក៏មានខាងមនោទ្វាក៏មានអញ្ចឹងដូច្នេះបើកាលណានិយាយដល់បញ្ចទ្វារវិថីគឺបានចំពោះតែពួកកាមវិថីទេពីព្រោះអัปปนาវិថីគឺអត់មានខាងបញ្ចទ្វាទេដំបងតើនឹងត្រង់បានណាចា៎ពីព្រោះកាមវិថីបានមានខាងបញ្ចទ្វាអញ្ចឹងពេលដែលយើងរៀននៅក្នុងអតិមហន្តារម្មវិសយបវត្តិដែលជាប្រភេទអតិមហន្តារម្មមហន្តារម្មអតិប្រតារម្មប្រតារម្មនេះគឺយើងរៀននៅក្នុងកាមវិថីសុតសានពីព្រោះនៅក្នុងបញ្ច
បញ្ចធារវិថីនេះគឺប្រព្រឹត្តទៅបានតែក្នុងកាមវិថីចំណែកអបនាអបនាវិថីគឺអត់មានបញ្ចធារទេជាមโนធារទាំងអស់ហើយដែលយើងរៀននៅក្នុងបរិឆេទ3នោះលោកបានសម្ដែងប្រាប់យើងហើយថាចំពោះអបនាជាវ័នទាំងអស់គឺតាក់ទងតែនឹងមโนធារតែម្យ៉ាងចឹងឧទាហរណ៍ថាដូចជាបុគ្គលបុគ្គលខ្លះដែលជាអ្នកបដិបត្តិនៅក្នុងសមថកម្មដ្ឋានយោគីលោកចម្រើនកសិនបរិកម្មកសិនជាដើមបើអបនានោះជាមโนទ្វាចុះពេលដែលកំពុងមើលកសិនមើលកសិនឧទាហរណ៍ដូចជាបថវីកសិនឬក៏ចម្រើនតេជោកសិនអញ្ចឹងពេលដែលមើលកសិនហ្នឹងមโนទ្វាអ្នកមើលឬក៏បញ្ចទ្វាអ្នកមើលបើសិនថាប្រុសឈានចិត្តទាំងឡាយជាអបនាចាប់ជាអបនាចិត្តមិនអញ្ចឹងហ៎ឲ្យដល់ពេលអញ្ចឹងអ្នកដែលសិក្សាកម្មដ្ឋានប្រកបថាចុះបើសិនជាអបនាចិត្តហ្នឹងជាមโนទ្វារវិថីចុះពេលដែលសម្លឹងកសិនបរិកម្មកសិនទាំងឡាយនោះតើមិនមែនជាចិត្តបញ្ញាទ្វារទេអីបើអញ្ចឹងយើងត្រូវគិតយើងថាក្នុងខណៈដែលបរិកម្មហ្នឹងជាអបនាហើយឬនៅនៅបាទនៅទេហ្នឹងហើយលោកតាណាតែឈានកើតបានជាទូអបនាមែនទេចាលោកគ្រូបាទហ្នឹងហើយអញ្ចឹងពេលដែលសម្លឹងកសិនត្រង់នោះគឺជាចក្ខុទ្វារវិថីកើតបាទចក្ខុទ្វារវិថីកើតហើយកសិនបញ្ញត្តិទាំងឡាយដែលប្រកបហ្នឹងគឺថាមានចក្ខុទ្វារវិថីហ្នឹងជាអ្នកឃើញឧទោបតវ័យឬតេជោជាដើមអញ្ចឹងត្រង់នោះគឺជាចិត្តដែលប្រព្រឹត្តទៅនៅក្នុងបញ្ចទ្វារហ្នឹងមែនទេបញ្ចទ្វារលោកគ្រូបាទបញ្ចទ្វារអញ្ចឹងត្រង់កន្លែងដែលបរិកម្មឬសម្លឹងនោះជាកាមវិថីឬក៏ជាអបនាវិថីអេបាទកាមចាចេះអត់ជាកាមវិថីបាទពីប្រុសត្រង់នោះគឺជាកាមាវិចរចិត្តមែនទេចាបាទហ្នឹងហើយឲ្យយល់អញ្ចឹងយើងចែកដាច់អំពីគ្នារវាងឧបករណៈរបស់ឈានឬឧបករណៈដែលត្រូវប្រព្រឹត្តមុនពេលដែលបានឈាននោះអញ្ចឹងយើងកុំឲ្យគិតថាចេះបើបែងចែកជាកាមវិថីជាអបនាវិថីហើយកាមវិថីប្រព្រឹត្តទៅនៅក្នុងបញ្ចទ្វារឬក៏មโนទ្វារបានចេះចំណែកអបនាវិថីមានតែមโนទ្វារអញ្ចឹងពេលដែលបុគ្គលសម្លឹងកសិនបរិកម្មកសិនជាដើមយ៉ាងម៉េចទៅវិញអញ្ចឹងអានឹងយើងត្រូវដឹងថាពេលដែលសម្លឹងកសិណបញ្ញត្តិបរិកម្មកសិណបញ្ញត្តិនោះគឺជាពពុះកាមាវិចរចិត្តដែលប្រព្រឹត្តទៅទទួលអារម្មណ៍ដែលជាប្រភេទវិសយប្រវត្តិនៅក្នុងបញ្ចទ្វារបាទហើយដល់ពេលអបនាកើតនោះដល់ពេលឈានកើតនោះទើបបាននិយាយពាក្យទូដល់អបនាអញ្ចឹងយើងបែងចែកមកទៀតនៅក្នុងនេះគឺយើងឃើញថានៅក្នុងអបនាវិថីគឺយើងយកចំនួនចិត្តប្រមាណដងយកមកអបនាវិថីអបនាវិថីអបនាជីវ័នលោកគ្រូមិន
ហ្នឹងហើយដូចគ្នាអញ្ចឹងចាចាបានបានប្រមាណដងសរុបបងរាប់អបណាជីវ័នលោកគ្រូ26ដងលោកគ្រូ26ចាអេពូពូណាខ្លះពូអឺមហកតៈរូបាវចរៈរូបាវចរៈអឺជីវ័នអរូបាវចរៈកុសល5អឺអរូបបើនិយាយទៅមហកតៈកុសល9ហើយអឺមហកតកិរិយានឹង9ទៀតវា18 18ហើយនឹងលោកកតរៈ8ទៀតចា26លោកកតរៈ8ទៀតបាទចាចាចាខាងខាងតាមកាមជីវ័នអីនឹង29កាមជីវ័នទៅគ្រូ29ចាបាទអឺអកសលចិត្តចាអកុសលចិត្ត12ហើយមហាកុសល8មហាកិរិយា8 16 16និងអកុសល12វា28ហើយហសិតបត្យៈចិត្ត1ទៀត29ចាបាទអញ្ចឹងនៅក្នុងខាងកាមវិធ័យក៏យើងសិក្សាអំពីចិត្តប៉ុណ្ណឹងដែរហើយដល់ពេលនៅក្នុងអបនាវិធ័យក៏សិក្សាតាក់ទងដល់ចិត្តប៉ុណ្ណឹងដែរដែលបងរាប់មាន29និង26ពីព្រោះយើងដឹងហើយថាចិត្តដែលឡើងកាន់វិធ័យនោះចិត្តដែលឡើងកាន់វិធ័យណាគឺជាចិត្តដែលប្រព្រឹត្តទៅបើជាពិសេសយើងនិយាយក្នុងបញ្ចក្ខេរវិធ័យនោះគឺថាប្រភេទអារម្មណ៍ដែលកើតឡើងគឺជាបច្ចុប្បន្នអារម្មណ៍ទាំងអស់ដែលយើងបានមកហើយណាបានសិក្សាមកហើយអញ្ចឹងនៅក្នុងបញ្ចធារវិធ័យគឺនិយាយតាក់ទងដល់អារម្មណ៍5ប្រភេទបាទអារម្មណ៍ដែលប្រព្រឹត្តទៅនៅក្នុងបញ្ចធារវិធ័យគឺនិយាយដល់អារម្មណ៍5ប្រភេទគឺរូបារម្មណ៍សតិអារម្មណ៍កន្ធិអារម្មណ៍រសអារម្មណ៍និងផថពិអារម្មណ៍អារម្មណ៍ទាំង5នេះយើងបានដឹងហើយថាមានការប្រព្រឹត្តទៅជា4ប្រភេទការប្រព្រឹត្តទៅនោះគឺទី1ប្រភេទទី1ប្រព្រឹត្តទៅជាអតិមហន្តារម្មណ៍ប្រភេទទី2ជាមហន្តារម្មណ៍ប្រភេទទី3ជាបរតារម្មណ៍ប្រភេទទី4ជាអតិបរតារម្មណ៍ណាអញ្ចឹងនៅក្នុងបញ្ចារម្មណ៍នេះដែលយើងយកមកចែកការប្រព្រឹត្តទៅទៅជា4ហ្នឹងទៅជា4ប្រភេទហ្នឹងពោលរួមអារម្មណ៍ដែលបែកចែកនេះឯងគឺសត្វសឹងតែជាបច្ចុប្បន្នអារម្មណ៍ទាំងអស់ពីព្រោះនៅក្នុងនោះទ្វិបញ្ចវិញ្ញាណចិត្តដែលប្រព្រឹត្តទៅគឺថាទទួលបានតែពពុះដូចជាចក្ខុវិញ្ញាណគឺទទួលបានតែរូបអារម្មណ៍ដែលជាបច្ចុប្បន្នរូបអារម្មណ៍ប៉ុណ្ណោះបាទឥឡូវយើងបន្តទៅខាងមុខទៅទៀតដើម្បីឲ្យយើងបានយល់នៅក្នុងចំណុចនេះគឺលោកបានយកអត្ថន័យពាក្យមួយមួយយកមកបែងចែកយើងមើលមកលេខ11គឺលោកសំដែងអំពីចក្ខុទ្វារិកៈអតិមហន្តារមណវិធ័យបាទគឺនិយាយដល់ចិត្តដែលប្រព្រឹត្តទៅនៅក្នុងចក្ខ
ខុទ្វារវិថីដែលលោកលើកឡើងថាជាចក្ខុទ្វារិកចិត្តដែលមានអារម្មណ៍ជាប្រភេទអតិមហន្តារម្មណ៍ហើយយើងដឹងហើយថាអតិមហន្តារម្មណ៍គឺយើងចាំដោយងាយងាយថាគឺអារម្មណ៍ទាំងឡាយណាជារូបក្តីជាសំឡេងក្តីជាក្លិនក្តីជារសក្តីជាផលថាពៈក្តីពោលរួមគឺបានដល់បញ្ចារម្មណ៍នឹងឯងអញ្ចឹងបញ្ចារម្មណ៍នេះដែលយើងសង្កត់ធ្ងន់គឺយើងចាំថាវាអាចមានអាយុកាលរបស់វាច្រើនរហូតដល់ខណៈចិត្ត17ដួងបាទចិត្ត17ដួងអញ្ចឹងនៅក្នុងនេះដាក់តាមដែលយើងរៀនដើម្បីឲ្យងាយចំណាំការពីយើងរៀនឋាននោះខ្ញុំក៏លើកឡើងថាបើវារត់ដល់តតិអរម្មណវិរៈអានោះហើយអានោះហើយអារម្មណ៍នោះវាមានកម្លាំងច្រើនហើយបាទពេលដែលយើងបានសិក្សាវិជ្ជាធម៌មកយើងឃើញថានៅក្នុងប្រភេទអារម្មណ៍ដែលជាអតិមហន្តានេះគឺបានដល់បញ្ចារម្មណ៍ដែលកន្លងខណៈចិត្តមួយខណៈហើយទៅប្រកបបាទកន្លងចិត្តតខណៈមួយខណៈអញ្ចឹងចិត្តតខណៈមួយខណៈនេះតែកូនលោកបានគូជារូបបាទគូជារូបហ្នឹងលោកលើកឡើងដោយបែងចែកប្រភេទជាភវៈជាអតីតភវៈជាភវៈកិចលនៈភវៈគុបឆេតៈរហូតមកដល់បញ្ចត្រារាវចនៈជាដើមអញ្ចឹងនៅក្នុងការសម្ដែងរបស់លោកលោកបានបែងចែកនៅក្នុងប្រភេទអតិមហន្តារម្មណ៍នេះជា3វិថីក៏មានជា5វិថីក៏មានបាទអញ្ចឹងនៅក្នុងនេះដើម្បីឲ្យយើងបានជ្រាបអំពីចក្ខុទ្វារិកៈអតិមហន្តារម្មណវិថីបងអានបាលីលេខ11សិនបាទដើម្បីយល់ពាក្យបាលីនឹងអស់ចាចាលោកគ្រូអញ្ចឹងនៅក្នុងទំព័រ4ដដែលចាចក្ខុទ្វារិកៈអតិមហន្តារម្មណវិថីអារម្មណ៍ប្របត់នឹងការប្រព្រឹត្តទៅនៃអតិមហន្តារម្មណវិថីក្នុងចក្ខុទ្វារ11ឯកចិត្តតក្ខណាតីតានិវាពហុចិត្តតក្ខណាតីតានិវាថៃតបតានេវបញ្ចារមណានិបញ្ចទ្វារេអបាធមាកឆន្តិតស្មាយតិឯកចិត្តតក្ខណាតីតកំរូបារមណាំងចក្ខុសអបាកមាកមៀកចតិកាលភវេងកចិត្តមួយខណៈឬច្រើនខណៈកន្លងទៅហើយអារម្មណ៍5ដល់នៅថិតិខណៈក្នុងវេលាណាវេលានោះរមែងប្រកបក្នុងទ្វារទាំង5បានព្រោះហេតុនោះបើរូបារម្មណ៍ដែលកន្លងភវេងចិត្តភវេងកចិត្តទៅមួយខណៈហើយក៏នឹងប្រកបដល់ចក្ខុប្រសាទនោះចាចាលោកគ្រូអរគុណបាទនេះគឺជាការសម្ដែងអំពីអត្ថន័យរបស់អតិមហន្តារម្មណ៍បាទអតិមហន្តារម្មណ៍ដែលលោកសម្ដែងនៅក្នុងទីនេះតាមពិតអតិមហន្តារម្មណ៍គឺប្រកបបាននៅក្នុងទ្វារទាំង5ពីព្រោះជាប្រភេទរបស់បញ្ចារម្មណ៍គឺរូបារម្មណ៍សតិរម្មណ៍កន្ធិរម្មណ៍រហូតមកដល់ផលថាពិរម្មណ៍អារម្មណ៍ទាំង5នេះបើសិនណាជាប្រភេទអតិមហន្តារម្មណ៍គឺថាមានកម្លាំងច្រើនពីព្រោះដោយអំណាចបច្ច័យដែលយើងបានសិក្សាមកហើយប្រព្រឹត្តទៅយ៉ាងមានកម្លាំងប៉ុន្តែនៅក្នុងទីនេះព្រះអនុរុទ្ធាចារ្យលោកបានលើកឡើងយកមកសម្ដែង
តែប្រភេទរបស់មហន្តារំដែលប្រកាសនៅក្នុងចក្ខុទ្វារបាទអញ្ចឹងគឺសំត្រង់នេះគឺលោកសំដាយពាក្យតងទៅនឹងរូបារំដែលមានស្ដែងមានសភាពឬក៏រូបារំដែលមានប្រភេទជាអតិមហន្តារំបាទហើយនៅក្នុងនេះបើសិនជាចង់សំដែងបាលីដែលមានអសតិរំកន្ធិរំផតពិរំជាដើមហ្នឹងដែលជាប្រភេទអតិមហន្តារំដែរគឺថាកន្លែងនេះយើងអាចបំបែកបានប៉ុន្តែព្រះអនុរុទ្ធាចារ្យលោកមិនសំដែងម្ដងមួយទេតាមពិតបាលីដែលលោកសំដែងនេះគឺលេខ11នេះលោកសំដែងអារម្មណ៍ទាំង5តែម្ដងបាទសំដែងអារម្មណ៍ទាំង5តែម្ដងគឺលោកសំដែងដល់អារម្មណ៍ទាំង5ដែលជាអតិមហន្តារម្មណ៍បាទអញ្ចឹងបញ្ចារម្មណ៍ដែលជាអតិមហន្តារម្មណ៍ហ្នឹងគឺលោកសំដែងតែម្ដងអញ្ចឹងយើងឃើញថាត្រង់នេះមិនមែនសំដែងតែត្រឹមចក្ខុទ្វារិកៈអតិមហន្តាទេអតិមហន្តារម្មណ៍ទេគឺសំដែងទាំងសតតទ្វារិកៈអតិមហន្តារំធានតទ្វារិកៈអតិមហន្តារំរហូតមកដល់កាយទ្វារិកៈអតិមហន្តារំបាទបាលីលេខ11នេះប៉ុន្តែដឹកគុណសត្វធម្មចោតិកៈធម្មចរិយៈលោកក្រំតដាក់ចំណងជើងតែចក្ខុទ្វារិកៈអតិមហន្តាបាទប៉ុន្តែបាលីសេចក្តីបាលីលោកមានបញ្ជាក់ថាបញ្ចទ្វារបញ្ចារមណានិបញ្ចទ្វារេបាទនេះគឺលោកសំដែងព្រះអរុទ្ធាចារ្យគឺលោកសំដែងដល់អារម្មណ៍ទាំង5ដែលជាអតិមហន្តារម្មណ៍ហើយប្រកាសនៅក្នុងទ្វារទាំង5បាទអញ្ចឹងលោកសំដែងដោយសរុបឥឡូវនេះពាក្យថាឯកចត្តខណាតៃតានិបាទខ្ញុំសរសេរសិនអេកៈអេកៈចត្តខណាអេកៈចត្តខណាតៃតានិមានហ្នឹងយើងកាត់វាជា2យកកុំឲ្យកាត់ច្រើនបាត់ពេកកាត់ជាអេកចិត្តខណៈហើយនឹងអតីតានេះបាទអតីតានេះហ្នឹងប្រែថាដែលកន្លងyou
ាក្យថាឯកចិត្តខណៈគឺខណៈចិត្ត1បាទឯកចិត្តខណៈគឺបានដល់ខណៈចិត្ត1នៅក្នុងពាក្យថាខណៈចិត្ត1នេះគឺតាមពិតលោកសំដែងតាក់ទងដល់ចិត្ត1ដុំ1ដុំតាក់ទងដល់ចិត្ត1ដុំ1ដុំដើម្បីឲ្យយើងនឹងបានយល់ថាសភាពកើតនិងសភាពរលត់របស់ពុរូបហើយនិងពុនាមគឺថារមែងប្រកបឡើងអញ្ចឹងធរទាំងឡាយរមែងប្រកបរមែងប្រព្រឹត្តទៅដោយសភាពកើតរលត់ទាំងអស់ដូចបានបញ្ជាក់ខាងដើមអញ្ចឹងអញ្ចឹងពាក្យថាឯកចិត្តខណានេះនេះគឺយើងកាត់ចេញមកអំពីឯកចិត្តខណៈហើយនឹងអតីតានេះអតីតានេះហ្នឹងគឺបើប្រែតាមរូបសព្ទបាលីគឺសំដៅយកសភាពដែលកន្លងទៅហើយហើយឯកចិត្តខណៈនេះគឺសំដៅយកខណៈចិត្ត1ខណៈចិត្តត្រង់ពាក្យថា1ខណៈចិត្តត្រង់នេះគឺជាពាក្យរូបរួមខណៈទាំង3បាទរូបរួមខណៈតូចតូចទាំង3អញ្ចឹងនៅក្នុងនេះគឺជាខណៈរបស់ចិត្ត1ដុំបាទមកវិពាក្យថាឯកចិត្តនេះគឺសំដៅយកចិត្ត1ដុំហើយខណៈនេះគឺយកដល់ពេលរួមចូលគ្នាជាឯកចិត្តខណៈគឺសំដៅយកខណៈរបស់ចិត្ត1បាទអញ្ចឹងនៅក្នុងខណៈរបស់ចិត្ត1ដុំ1ដុំគឺយើងចែកទៅជាអនុខណៈ3គឺឧបាទៈភេតិ5កៈហើយនៅក្នុងអន្តបទយើងនេះលោកបានសំដាយមកថាកាលភវង្គចិត្ត1ខណៈឬច្រើនខណៈកន្លងទៅហើយបាទអារម្មណ៍ទាំង5បាទដល់នៅថេតិខណៈក្នុងវេលាណាវេលានោះរមែងប្រកបក្នុងទ្វារទាំង5បានប្រហែលនោះបើរូបារម្មណ៍ណាប្រហែលនោះបើរូបារម្មណ៍ដែលកន្លងភវង្គកិច្ចចិត្តទៅមួយខណៈហើយនឹងប្រកបដល់ចក្ខុប្រសាទនោះបាទនៅក្នុងកន្លែងនេះគឺលោកលើកឡើងថាកាលភវង្គចិត្ត1ខណៈឬច្រើនខណៈកន្លងទៅហើយឯកចិត្តខណៈតៃតានេះអញ្ចឹងគឺបានន័យថាខណៈរបស់ចិត្ត1បានន័យថាចិត្ត1ដុំបានកន្លងទៅហើយចិត្ត1ដុំដែលបានកន្លងទៅហើយនេះអង្គធររបស់បទនេះគឺភវង្គចិត្តនឹងឯងបាទគឺភវង្គចិត្ត1ដែលបានកើតហើយរលត់ទៅបាត់ហើយដល់ពហុចិត្តខណាតៃតានេះបាទបទនេះគឺបានដល់ចិត្តច្រើនដួងដែលកន្លងទៅហើយចិត្តច្រើនដួងដែលកន្លងទៅហើយនេះគឺបានដល់ភវង្គចិត្តច្រើនដួងបាទដែលកន្លងទៅហើយហ្នឹងពីព្រោះអារម្មណ៍ខ្លះមកប៉ះភវង្គចិត្តទី1ទី2យ៉ាងទៅអញ្ចឹងភវង្គចិត្តដែលប្រែសភាពពីអតីតភវង្គមកភវង្គចលនាអីជាដើមហ្នឹងគឺលោករដ្ឋាបើភវង្គនឹងអារម្មណ៍នឹងកន្លងភវង្គតែមួយខណៈក៏លោកហៅថាភវង្គនោះជាឯកចិត្តខណៈ
តៃតានិកនៅក្នុងបទហ្នឹងហើយបើសិនណាជាកន្លងទៅចាប់ពីពីគណៈដូចជាមានអតីតភវង្គភវង្គៈចលនៈអញ្ចឹងទៅលោកសំដែងថាពហុចតខណាតៃតានិកណាអញ្ចឹងបទទាំងពីរហ្នឹងបទ1អេកចតខណាតៃតានិកដំបូងនេះគឺបានដល់ភវង្គចិត្តមួយដួងអង្គធរបរមត្ថហ្នឹងហើយដល់ពេលទី2ទី2ពហុចតខណានិកចតតពហុចតខណាតៃតានិកគឺបានដល់ភវង្គចិត្តច្រើនដួងថៃតិបន្តានេវៈបាទថៃតិបន្តានេវៈនេះគឺសម្ដៅយកដល់នៅថៃតិខណៈបាទដល់នៅថៃតិខណៈព្រោះពាក្យថាថៃតិគឺសម្ដៅយកថៃតិខណៈហើយបត្តនេះគឺប្រែថាដល់បាទអញ្ចឹងអារម្មណ៍ទាំងឡាយដែលកន្លងនៅភវាំងមួយខណៈឬច្រើនខណៈហើយទៅដល់នៅថៃតិខណៈបាទហើយទៅដល់នៅថៃតិខណៈក្នុងវេលាណាវេលានោះរមែងប្រកបនៅក្នុងទ្វារទាំង5ណាមួយអញ្ចឹងរូបក្តីសំឡេងក្តីក្លិនក្តីផោថាពៈក្តីទាំងរូបទាំងសំឡេងទាំងក្លិនទាំងរសទាំងផោថាពៈគឺបញ្ចារម្មណ៍ហ្នឹងពេលដែលមានកម្លាំងល្មមកន្លងនៅភវង្គមួយខណៈឬក៏ច្រើនខណៈហើយទៅបានប្រកបនៅក្នុងបញ្ចទ្វារតាមសំគូដល់ទ្វារដែលខ្លួនអាចប្រកបបានដូចជារូបារម្មណ៍ក៏ប្រកបនៅក្នុងចក្ខុទ្វារសតិរម្មក៏ប្រកបនៅសតទ្វាកន្ធិរម្មក៏ប្រកបនៅក្នុងភិណទ្វាហើយរសារម្មក៏ប្រកបនៅក្នុងជីវហាទ្វារហូតមកដល់ផោថាពិរម្មក៏ប្រកបនៅក្នុងកាយទ្វាដូច្នេះនៅក្នុងអារម្មណ៍ទាំង5ប្រភេទនេះពេលដែលកន្លងភវៈមួយគណៈឬច្រើនគណៈហើយទៅប្រកបនៅក្នុងទ្វាតាមសំគូដល់ទ្វាររបស់ខ្លួនដែលអាចប្រកបបាននោះប្រហែលនោះបាទអារម្មណ៍ដែលកន្លងតស្មាយតិចតខណាតៃតាតៃតកំបាទរូបារមណំចខោសៈអាបាកមេគេឆន្តិមេគេឆតិបាទរូបារម្មណ៍បាទមកដល់ពីខាងដើមលោកនិយាយដល់អារម្មណ៍5ណា1ប៉ុន្តែនៅក្នុងនេះលោកឧទាហរណ៍ថាបើរូបារម្មណ៍អញ្ចឹងត្រង់កន្លែងនេះគឺថាបាលីត្រង់ថារូបារមណំគឺលោកនិយាយដល់រូបារម្មណ៍ដែលប្រកបនឹងចក្ខុទ្វារបើនិយាយពាក្យតួងដល់សតិអារម្មណ៍ក៏ប្រកបនៅក្នុងសោតតទ្វារបាទបារូបារម្មណ៍ដែលកន្លងភវាំងទៅមួយខណៈហើយទៅប្រកបដល់ចក្ខុប្រសាទនោះអញ្ចឹងអារម្មណ៍ត្រង់កន្លែងត្រង់នេះគឺជាប្រភេទអតិមហន្តារម្មណ៍រូបារម្មណ៍ក្តីសតិអារម្មណ៍ក្តីកន្ធិអារម្មណ៍ក្តីរសអារម្មណ៍ក្តីផតពីអារម្មណ៍ក្តីគឺជាប្រភេទអតិមហន្តារម្មណ៍បាទអញ្ចឹងទៅលោកសំដែងថារូបសំឡេងក្លិនរសផតពីបញ្ចារម្មណ៍នេះបើជាប្រភេទនៃអារម្មណ៍ទាំង5នេះមានអារម្មណ៍ខ្លះកន្លងភវាំងទៅមួយខណៈអារម្មណ៍ទាំង5នេះពុខ្លះកន្លងភវាំងទៅច្រើនខណៈ
ចុះហេតុអីបានជាមានកន្លងច្រើនឋានៈហើយនឹងមួយឋានៈតែយើងអាចសង្កេតបានដូចម្ដេចការកន្លងទៅច្រើនឋានៈនិងការកន្លងទៅត្រឹមតែមួយឋានៈគឺជាការធ្វើឲ្យយើងសង្កេតដឹងថាអារម្មណ៍ទាំង5នោះបញ្ចអារម្មណ៍កន្លងទៅយ៉ាងម៉េចទៅអាចជាអតិមហន្តាកន្លងទៅយ៉ាងម៉េចទៅជាមហន្តាគឺដើម្បីឲ្យយើងអាចយល់បានអញ្ចឹងបាទអាចឲ្យយើងយល់បានអញ្ចឹងដូច្នេះនៅក្នុងនេះកាលបើយើងសិក្សាដើម្បីឲ្យបានស្វែងយល់កាន់តែជ្រាលជ្រៅតើយើងមើលរូបបាលីហ្នឹងឲ្យច្រើនបន្តិចហើយយើងសង្កេតរូបរបស់បាលីហ្នឹងពីព្រោះរូបរបស់បាលីនេះគឺមានបច្ចៈអង្គធរយើងដឹងបានបាទបើខាងរូបសម្រាយយើងមើលអង្គធរហ្នឹងលម្អាក់យើងរូបអង្គធរហ្នឹងលម្អាក់មិនឃើញប្រកបចឹងតើយើងលម្អាក់យល់តែបើខាងបាលីគឺថាពេលដែលលោកសម្ដាយមកហ្នឹងគឺមានបញ្ចេញអង្គធរយើងនឹងឃើញបាទឥឡូវនៅក្នុងពាក្យថាឯកចត្តខណានេះឯកចត្តខណាតៃតានេះពាក្យថាឯកចិត្តតចិត្តខណាតៃតានេះគឺលោកបញ្ជាក់ហើយថាអារម្មណ៍ទាំង5អារម្មណ៍ទាំង5ប្រភេទគឺបញ្ចារម្មណ៍ហ្នឹងដែលមានខណៈចិត្ត1កន្លងទៅហើយបាទនឹងសង្កល់ថាអារម្មណ៍ទាំង5នោះឯងជាអតិមហន្តារម្មណ៍ឥឡូវខ្ញុំរួមបាលីហ្នឹងសរសេរសិនកុំឲ្យសរសេរតែសម្រាយថាឯកចិត្តតៈណាតៃតានិមានយុចនថាថាបញ្ចារម្មណ៍ដែលកន្លងទៅនៅខណៈចិត្ត1
ខណៈចិត្តមួយដែលកន្លងទៅហើយរមែងមានដល់ធទាំងឡាយនោះមានដល់បញ្ចារមទាំងឡាយនោះប្រហែលនោះបញ្ចារមនោះតើឈ្មោះថាឯកចិត្តខណៈតៃតានិមាអានេះយើងកាត់វិភពចេញទៅនៅសល់តែឯកចិត្តខណៈតៃតានិមានៅក្នុងនេះអឺវាចំណាត់ថានៅក្នុងដីកាអឺមាន2វាចំណាត់ថានៅក្នុងវិបនីដីកាលោកសំដាយ2នៅក្នុងបរមត្តតិបនីលោកសំដាយវាចំណាត់ថា1ដោយក្រោយលោកឲ្យក្រោយទៅយើងអានទៅអានរូបវាចំណាត់ថាក្នុងកពីផ្សេងផ្សេងអន្តវត្តផ្សេងផ្សេងទៅយើងឃើញយើងឃើញអឺអាចយើងឆ្លើយថាចុះហេតុអីបានជាមាន1មាន2អឺដែលខ្ញុំសម្ដែងតែ1នេះគឺជាមតិរបស់គម្ពីរបរមត្ថទីបនីពីព្រោះវចនថាដែលលោកសម្ដែងនេះជារូបដែលបរមត្ថទីបនីនិងវិភាវនីដីកាដីកាដែលល្បីរបស់អវិធម្មថាសង្កហៈទាំង2ហ្នឹងគឺលោកសំដាយស្របគ្នាប៉ុន្តែមួយទៀតអត់ស្របគ្នាមួយទៀតវិភាវនីលោកសំដាយឯកចិត្តសក្ខណังណាឯកចិត្តសក្ខណังវិយៈខណังឯកចិត្តខណังរូបដែលលោកសំដាយនេះសំដាយជារូបវចនថៈជាទុតិយាតពុរិស័កសមាការសំដាយនេះគឺជាមតិរបស់លោកហើយដែលសំដាយដោយវចនថាដែលខ្ញុំសរសេរទៅនេះគឺមតិរបស់លោកនិងមតិបរមត្ថទីបនីស្របគ្នាអត្ថន័យរបស់ពាក្យហ្នឹងអញ្ចឹងត្រង់កន្លែងដែលអត្ថន័យស្របគ្នានេះយើងរៀនមួយហ្នឹងបានហើយអត្ថន័យមួយទៀតត្រូវគេបដិសេធចោលបាទដែលវិភាវនីលោកសំដែង2គឺថាមួយនេះស្របគ្នាជាមួយនឹងគម្ពីរដតីហើយមួយទៀតហ្នឹងវាអត់ស្របគ្នាត្រូវមានការបដិសេធញ៉េញ៉ៃច្រើនណាបាទចឹងជាយករូបមួយនេះអញ្ចឹងការកន្លងទៅរបស់ឋានៈចិត្តមួយបានន័យថាកន្លងទៅមួយឋានៈហើយហើយមិញយើងដឹងថាពេលដែលយើងអានមកអបាញ់មិញនេះយើងថាគឺសំដៅមួយឋានៈចិត្តទាំងនេះឯងគឺជាការកើតឡើងហើយរលត់របស់ភវង្គចិត្តមួយប៉ុន្តែពេលដែលយើងយកវចនថារបស់ពាក្យហ្នឹងមកសិក្សាទៅយើងឃើញថាស្អីទៅអ្នកកន្លងទៅនៅឋានៈចិត្តមួយគឺអារម្មណ៍បាទគឺអារម្មណ៍អញ្ចឹងនៅក្នុងកន្លែងនេះគឺលោកសំដាយតាកទងដល់បញ្ចារម្មណ៍អញ្ចឹងទៅបានដីកាចា
លោកឲ្យសិក្សាវចនត្ថៈនេះហើយសង្កេតវចនត្ថៈនេះពីព្រោះបើយើងពោលទៅតាមវចនត្ថៈដំបូងឯកចត្តាសក្ខណังឯកចត្តាខណังហើយឯកចត្តាខណានេះអតីតានេះទៅជាឯកចត្តាខណានេះឯកចត្តឯកចត្តាខណាអតីតានេះបើសិនណាជាយើងយកវចនត្ថៈនេះយកមកយើងឃើញថានឹងបានដល់ធវង្គចិត្តបាទធវង្គចិត្តតែម្យ៉ាងអញ្ចឹងធវង្គចិត្តដែលមានបញ្ចារម្មណ៍ហើយរលត់ទៅប៉ុន្តែនៅក្នុងត្រង់នេះយើងសិក្សាមកពេលដែលយើងសង្កេតយើងឃើញថាធវង្គចិត្តអាចទទួលអារម្មណ៍ជាបច្ចុប្បន្នបានណាដែលយើងសិក្សាមកអត់បានបាទអត់បានទេបាទអញ្ចឹងទៅយើងអាចគិតថាអូរូបបាលីហើយនឹងការសំដែងរបស់លោកដែលលោកបានប្រែមកគឺប្រែយកសេចក្តីដើម្បីឲ្យយើងនឹងងាយយល់បាទងាយយល់អញ្ចឹងទៅយើងឃើញថាចុះហេតុអីបានជាលោកប្រែពាក្យហ្នឹងទៅជាច្រើនហើយរូបបាលីហ្នឹងអាចអ្នកចេះបាលីគេមើលទៅគេថាអឺលោកបាលីសំដែងយ៉ាងនេះហេតុអីបានជាដឹកគុណលោកសំដែងមកច្រើនសំដែងមកប្រែពាក្យបាលីហ្នឹងមកច្រើនគឺលោកប្រែទៅតាមអត្ថន័យការហ្នឹងដើម្បីឲ្យយើងស្រួលយល់ឲ្យយល់បានត្រឹមត្រូវទៅតាមអត្ថន័យអញ្ចឹងតើយើងមើលនៅក្នុងពាក្យខ្មែរយើងកាលធ្វើវង្កចិត្តបាទធ្វើវង្កចិត្តមួយឬច្រើនឋានៈកន្លងទៅហើយអញ្ចឹងអ្នកណាអ្នកកន្លងគឺអារម្មណ៍អារម្មណ៍ដែលកើតមកហើយគឺប៉ះនឹងភវង្គចិត្តនឹងប្រកបនឹងភវង្គចិត្តហើយអស់ភវង្គចិត្តនឹងរលត់ទៅទៅអារម្មណ៍នោះទៅប្រកបនឹងបញ្ចទ្វារអញ្ចឹងឃើញថានៅក្នុងអត្តវត្តមេរៀនយើងពាក្យបាលីហ្នឹងអត់មានត្រង់ណាដែលនិយាយដល់ភវង្គចិត្តទេប៉ុន្តែលោកប្រែមកដើម្បីឲ្យយើងអ្នកសិក្សានឹងយល់បានស្រួលអញ្ចឹងទៅយើងមើលវចនថាឯកចត្តខណានេះចាំបើអត់ឃើញមានបាលីតាណាដែលថាធ្វើវង្កចិត្តផងហេតុអីបានជាក្នុងសេចក្តីប្រែមានគឺដឹកគុណលោកប្រែឲ្យយើងយល់ប្រែយើងយល់ហើយឲ្យតាមអត្ថរបស់នៃការទៀតអញ្ចឹងទៅពាក្យហ្នឹងវាទៅជាច្រើនហើយវែងឥឡូវខ្ញុំទៅសេតទៅមួយទៀតពាក្យថាពហុចត្តតក្ខណាតៃតានិមានវិចនត្ថថាពហុនេះចត្តក្ខណានេះអតៃតានេះឯតេសន្តិពហុចត្តខណាតៃតានិមាខ្ញុំប្រែយកសេចក្តីឲ្យខ្លីថាអារម្មណ៍ដែលមានចិត្តដែលមានខណៈចិត្តមកដែលមានខណៈចិត្តច្រើនខណៈកន្លងទៅហើយ
បានដល់បញ្ចារម្មណ៍បញ្ចារម្មណ៍ដែលជាមហន្តារម្មណ៍ជាដើមកន្លែងពីលើមកញុកខ្ញុំប្រែតាមបកហៈទៀតឥឡូវប្រែឲ្យស្រួលបន្តិចបាទហើយនឹងមិនបានចូលកែមិនបានរឿងប្រែរឿងថាបញ្ចារម្មណ៍ដែលមានដែលមានខណៈចិត្តមួយខណៈកំឡងហើយបានដល់បញ្ចារម្មណ៍ដែលជាអតិមហន្តារម្មណ៍យើងអស់ពាក្យបាលី2ឥឡូវមកដល់ពាក្យបាលីថាថៃតិបន្តានិរិយបាទថៃតិបន្តានិរិយអានឹងមកអំពីថៃតិបន្តានិនឹងអេវៈសម្បបាទអេវៈនឹងប្រែតើនេះប្រែថាបណ្ណោះប៉ុន្តែនៅក្នុងអត្ថបទយើងតែគុណលោកអត់មានប្រែទេពីព្រោះលោកអត់លើកឡើងយកមកប្រែពាក្យហ្នឹងទេប៉ុន្តែពាក្យសត្វហ្នឹងនៅក្នុងនេះដីកាលោកឲ្យអត្ថន័យថាបណ្ណោះពីប្រោះដីកាលោកបយលពាក្យហ្នឹងបាទពាក្យអេវៈមួយពាក្យហ្នឹងឯងលោកគ្រូប៉ុណ្ណោះបាទពាក្យអេវៈមួយពាក្យដែលនៅតាមកន្លែងថៃតិបតានេវៈហ្នឹងចា៎បាទហើយចំពោះពាក្យថាបត្តាថេតិបត្តានេះលោកថាគឺសំដៅយកសភាពរបស់ធម៌ដែលមានកម្លាំងច្រើនឡើងជាងសភាពដើម
លោកថាសភាពមានកម្លាំងច្រើនជាងសភាពដើមនៅក្នុងសភាពដែលរូបធម៌មកប្រកាសមកប្រកាសក្នុងរូបធម៌នោះគឺអ្នកសិក្សាក៏បីជ្រាបអំពីការប្រព្រឹត្តទៅនៃការបានទទួលបច្ច័យយ៉ាងបរិបូរនៅក្នុងថេតិខណៈដូច្នេះទៅបានមានកម្លាំងច្រើនបាទអញ្ចឹងពាក្យថានៅក្នុងថេតិខណៈដែលលោកសំដែងត្រង់កន្លែងនេះគឺតាក់ទងដល់នឹងការនិយាយដល់រឿងបច្ច័យបាទតាក់ទងដល់នឹងការនិយាយដល់រឿងបច្ច័យអញ្ចឹងបើបច្ច័យនោះឯងមានកម្លាំងគ្រប់គ្រាន់ល្មមបរិបូរហើយទៅអាចប្រកាសឡើងច្បាស់បានអញ្ចឹងទៅបានលោកសំដែងថាថិតិបតានេះអេវៈលោកត្រាណាតែមកដល់ថិតិខណៈបណ្ណោះបាទថិតិខណៈបណ្ណោះត្រង់ពាក្យថាថិតិខណៈបណ្ណោះហ្នឹងលោកប្រើអេវៈស័ព្ទអេវៈស័ព្ទដើម្បីបញ្ជាក់អេវៈស័ព្ទនេះកាលណាលោកដាក់មកនៅខាងចិនត្រង់កន្លែងនេះដូចជានៅក្នុងបទថិតិបតានេះអេវៈនេះគឺលោកដើម្បីហាមរូបដតីហាមសភាពថាចាំបើសនាជាមកដល់ថិតិខណៈហើយមិនប្រកាសបានដែរទេថាអត់ទេដាច់ខាតគឺមកដល់ថិតិខណៈហើយត្រូវតែប្រកាសហេតុអីបានត្រូវប្រកាសពីព្រោះតែលោកឲ្យហេតុផលថាព្រះអនុរុទ្ធាចារ្យដោយប្រើអេវៈស័ព្ទនៅខាងចុងនេះគឺដើម្បីសំដាយថាមិនតាក់ទងជាមួយនឹងខណៈដតីឬក៏មិនតាក់ទងជាមួយនឹងសភាពមិនកើតឡើងអញ្ចឹងបានន័យថាមកដល់នឹងថិតិខណៈហ្នឹងគឺប្រកាសពីព្រោះតែមានកម្លាំងឧបការៈច្រើនរបស់ពុរូបធរបាទបងអាចស្ដាប់តាមត្រង់កន្លែងណាចាលោកគ្រូបានខ្លះលោកគ្រូចាអានេះយើងត្រូវធៀបថាយើងមើលពុរូបកាលពីយើងរៀនរូបពេលដែលបដិសន្ធិចិត្តឧបាទខណៈរបស់បដិសន្ធិចិត្តមានរូបកើតបាននៅឧបាទខណៈរបស់បដិសន្ធិចិត្តណាអីមានខ្លះលោកគ្រូកម្មជ្រូកបាទហើយយើងបានសិក្សាមកយើងឃើញថាកម្មជ្រូកកើតនៅក្នុងឧបាទខណៈរបស់បដិសន្ធិចិត្តឬក៏ថិតិខណៈរបស់បដិសន្ធិចិត្តឧបាទខណៈនៅក្នុងឧបាទខណៈចាលោកគ្រូការរៀននៅក្នុងឧបាទខណៈអញ្ចឹងយើងឃើញថាសភាពហ្នឹងជាសភាពរបស់រូបដែលប្រព្រឹត្តទៅគឺមានការកើតឡើងប្រព្រឹត្តទៅតាមសភាពប្រក្រតីរបស់ធម៌ទាំងឡាយអញ្ចឹងដូច្នេះការសង្កេតរឿងខណៈគឺជាការសំខាន់ទៀតដើម្បីងាយស្រួលដល់ការរកអញ្ចឹងទៅបានជានៅក្នុងអត្ថបទមេរៀនយើងគឺលោកលើកយកខណៈនឹងឯងយកមកសង្កេតនៅក្នុងប្រភេទបញ្ចារមណាមួយដែលជាអតិមហន្តាបញ្ចារមណាមួយដែលជាមហន្តាបញ្ចារមណាមួយដែលជាបរតាអញ្ចឹងគឺថាត្រូវតែមានខណៈអញ្ចឹងទៅបានព្រះអរុទ្ធាចារ្យលោកសំដែងឲ្យដឹកគុណលោកលើកយកលេខ9លេខ10មកគឺឲ្យយើងសិក្សាអំពីខណៈរបស់រូបធម៌និងខណៈនាមធម៌នៅក្នុងលេខ9លេខ10ហ្នឹងអញ្ចឹងដែលលោកសំដែងថៃតិបតានេវៈហ្នឹងគឺបញ្ជាក់ថាមកដល់ត្រង់ថៃតិខណៈហ្នឹងគឺការប្រកបរបស់អារម្មណ៍ហ្នឹងមកប្រកបបានតែម្ដងអញ្ចឹងបើសិនណាជា
បញ្ចអារម្មណ៍នោះជាប្រភេទដូចជារូបអារម្មណ៍ឬក៏ជាសតិអារម្មណ៍ជាដើមដែលមកប្រកបតាមទ្វាររបស់ខ្លួនតាមសំគូបើជារូបអារម្មណ៍ប្រកបនឹងចក្ខុទ្វារអញ្ចឹងទៅដូច្នេះទៅលោកសំដែងបញ្ជាក់នៅក្នុងអត្ថន័យនេះថាគឺនៅក្នុងថៃតិឋានៈមិននិយាយដល់ឋានៈដតីបាទអញ្ចឹងមានន័យថាឧបាទៈខណៈនេះគឺរលត់ហើយលោកគ្រូបានគឺថាប្រកាសច្បាស់នៅក្នុងធិតិនេះបានន័យថាដែលឧបាទៈខណៈនេះវាកន្លងទៅហើយបាត់មុខបាត់ចង់ថាអញ្ចឹងលោកគ្រូគឺក៏ត្រង់កន្លែងដែលលោកលើកឡើងថាដល់នៅធិតិខណៈក្នុងវិលាណាបាទបាននៅក្នុងថេតិខណៈវិលាណាក៏រមែងប្រកាសក្នុងទ្វារទាំង5ទ្វារណាមួយក៏បានបារម្ភទាំង5ក៏យើងនិយាយដល់ទ្វារទាំង5អញ្ចឹងបានន័យថាអារម្មណ៍នោះអារម្មណ៍នីមួយនីមួយហ្នឹងណាពេលដែលប្រកាសមកគឺថាភវៀងដែលត្រូវកើតឡើងម្ដងគឺត្រូវកន្លងភវៀងមួយខណៈឬក៏ច្រើនខណៈបានកន្លងព្រះវាំងទៅមួយខណៈហើយទៅបានប្រកាសដល់ទ្វាររបស់ខ្លួនឧទាហរណ៍ថាបើរូបប្រកាសនៅក្នុងចក្ខុទ្វារបើសំឡេងក៏ប្រកាសនៅក្នុងសោតទ្វារអញ្ចឹងទៅអញ្ចឹងបកាដែលប្រកាសត្រង់កន្លែងនេះអារម្មណ៍យើងដឹងហើយថាឧបាទៈខណៈរបស់រូបដែលយើងអស់យេឧបច្ចយៈណាឧបាទៈខណៈរបស់រូបយ៉ាងឡើយយើងគិតឲ្យស្មើគ្នាជាមួយនឹងចិត្តឲ្យឆាប់យល់បន្តិចថាឧបាទៈខណៈថេតិហើយនឹងភង្គៈអញ្ចឹងឧបាទៈខណៈរបស់រូបដែលកើតឡើងមកភ្លាមដែលកើតឡើងមកភ្លាមពុរូបធម៌ដែលកើតឡើងមកហើយគឺថាមានកម្លាំងរបស់ខ្លួនហ្នឹងតាមលំមសំគូអញ្ចឹងឧបាទៈខណៈហ្នឹងកន្លងផុតរបស់ចិត្តតខណៈមួយខណៈទៅអញ្ចឹងកន្លងចិត្តមួយដងទៅអញ្ចឹងយើងដឹងថាក្នុងពុរូបធម៌មួយស្មើនឹងចិត្តអាយុរបស់ចិត្ត17ដួងមិនអញ្ចឹងចាចាមកចាប់ទៅនឹងទៅណាចាចាបាទអញ្ចឹងដល់ level កន្លងទៅអស់មួយដួងហ៎កន្លងទៅអស់មួយដួងអញ្ចឹងចូលដួងទី2ចិត្តដួងទី2អញ្ចឹងចាប់ពីចិត្តដួងទី2ហ្នឹងមិនជាឧបាទៈខណៈក៏មិនជាថេតិខណៈរបស់រូបមិនអញ្ចឹងហ៎ចាចាព្រោះ4ខណៈទី2របស់រូបចាបាទអញ្ចឹងជាថេតិខណៈរបស់រូបអញ្ចឹងពេលដែលរូបចូលដល់ថេតិខណៈហើយលោកប្រងលោកសំដាយនៅក្នុងត្រង់នេះថាគឺរមែងមានកម្លាំងច្រើនបាទរមែងមានកម្លាំងច្រើនអញ្ចឹងសភាពដែលមានកម្លាំងច្រើនជាងសភាពដើមនៅក្នុងហេតុដែលរូបធម៌ប្រកាសនៅក្នុងថេតិខណៈនោះគឺលោកកាន់យកនៅក្នុងទីនេះព្រោះរូបធម៌នោះក៏បានទៅទូលបច្ច័យយ៉ាងបរិបូរក្នុងភេតិខណៈទើបមានកម្លាំងច្រើនបាទអញ្ចឹងតាមកន្លែងនេះគឺនិយាយអំពីបញ្ចារម្មណ៍បញ្ចារម្មណ៍នឹងដែលកន្លងទៅខណៈចិត្តមួយខណៈហើយអញ្ចឹងទើបបានដល់នៅភេតិខណៈឬក៏ច្រើនខណៈហើយក៏មានប៉ុន្តែបើច្រើនខណៈលោកនិយាយដល់ការកន្លងខណៈរបស់ភវៀងច្រើនខណៈនៅក្នុងប្រភេទអារម្មណ៍ណាដែលជាមហន្តារម្មណ៍បាទអញ្ចឹងនៅក្នុងនេះគឺយើងលើកយកអតិមហន្តារម្មណ៍អញ្ចឹងពេលណាដែលពួក
រូបធរនឹងឯងកន្លងទៅមួយគណៈហើយចូលដល់ហេតុគណៈរបស់រូបហើយអញ្ចឹងចូលដល់ហេតុគណៈរបស់រូបអញ្ចឹងរូបធរនឹងឯងមានកម្លាំងច្រើនបាទមានកម្លាំងច្រើនព្រោះបានទទួលការឧបការៈអំពីបច្ច័យយ៉ាងសន្ធឹកសន្ធប់អញ្ចឹងទៅប្រកបបានដល់ទ្វាររបស់ខ្លួនបានយ៉ាងខ្លាំងយ៉ាងច្បាស់យ៉ាងពិតប្រាកដអាចយល់បានទេបងចាអញ្ចឹងអភិតិខណៈនឹងសំដៅលើភិតិខណៈរបស់រូបអញ្ចឹងបាទភិតិខណៈរបស់រូបបាទភិតិខណៈរបស់បញ្ចារម្មណ៍ទាំងអស់ហ្នឹងបញ្ចារម្មណ៍ជា5ប្រភេទហ្នឹងចាចាលោកគ្រូចាចាយល់បានឥឡូវតទៅបាលីទៀតអញ្ចឹងពាក្យថាថេតិថៃតិបន្តានៃវគ្គបាទបានដល់ថេតិខណៈរបស់រូបបាទខ្ញុំព្រានអដែងបល័យនឹងតូចពេកមើលអត់ឃើញដាក់សាយ8សាយ9ព្រោះក្រាស់ពេកបើអញ្ចឹងដាក់សាយតូចពេកដល់ពេលមើលខ្លួនឯងមិនដឹងថាអូពិបាកមើលមើលបល័យដាក់លេខ3លេខ4មិនដូចអាភិក1ភិក2ដែរតែនេះគ្រូអត់ទេបល័យបរដីកាបងបរមត្ថទិព្វនីសង្ឃមហាដីកាចាចាបញ្ញាយតិឧបាទិដ្ឋង្គានំបច្ចេកាសត4លេខ5ថតដាក់ហ្វូនហើយចាំរីកសរសេរបល័យកលែងបត្តានិនេវន្តិទៅអុយបាទកន្លែងបល័យច្រើនហ្នឹងសរសេរទៅឲ្យបងចាំកូពីចេញពីហ្នឹងទុកទៅដើម្បីឲ្យបានទុកក្រឹងមើលរូបធម្មានឹងបណ្ណៈរូបធម្មេស្វេវៈអបតាកមណីថោកំពលវន្តតាអិឆេតំពីបាទភាពមានកម្លាំងរបស់
រូបធម៌ទាំងឡាយទាំងឡាយដែលប្រកបសេវៃទីត្រង់តេចថេតេហនេយេវៈបរិបណ្ណបច្ចយុបលដ្ឋាហុទ្វាតលវានតាហោតៃតេមុតតាំងថៃតេបន្តានៃវៈបតថាថៃតេបន្តានៃវៈដែលលោកពូលហើយបានដល់សភាពមានកម្លាំងច្រើនឡើងជាងសភាពដើមនៅហេតុដែលរូបធម៌មកប្រកបក្នុងរូបធម៌ដែលលោកកបីប្រាថ្នាយកហើយរូបធម៌នោះហើយរូបធម៌ទាំងឡាយនោះក៏បានទទួលបច្ច័យយ៉ាងគ្រប់គ្រាន់បរិបោបល័យថាបរិបណ្ណបរិបោក្នុងថេតិខណៈតោបាទសរសេរទាំងអស់ផងកាសក្នុងថេតិខណៈអេឌីតឲ្យបន្តទៀតបានលោកគ្រូបាទបងបាទតើមានតើមានកម្លាំងច្រើនប្រហែលដូចណា
អញ្ចឹងសភាពក្នុងនេះដែលលោកសំដែងបាលីថាដែលលោកសំដែងរូបបាលីណារូបបឋមមេនឹងបណៈរូបបឋមមេស្វេវៈបាទអាបាតាកមណេត្រង់កន្លែងនេះគឺសំដៅយករូបធម៌ដែលមកប្រកាសនៅក្នុងរូបធម៌អញ្ចឹងយើងរកឃើញរូបធម៌ដែលប្រកាសនៅក្នុងរូបធម៌រកឃើញពាក្យហ្នឹងឯងរូបធម៌ធម៌មួយណាដែលជារូបមកប្រកាសនៅក្នុងរូបដូចគ្នាតែហ្នឹងមករកឃើញតែហ្នឹងមិននេះអីដែលលោកគ្រូសរសេរហ្នឹងឬក៏នៅក្នុងសភៅលោកគ្រូខ្ញុំសរសេរហ្នឹងពយល់ពាក្យបាលីកលែងបតានេវៈបាទបាទពយល់បាលីទំព័រ4មិញហ្នឹងណាពយល់មិញនេះអេកចតខណៈចតខណៈតៃតានេះរួចហើយពហុចតខណៈតៃតានេះរួចហើយឥឡូវមកដល់ថិតិបតានេវៈបាទដែលលោកបញ្ជាក់ថាថិតិបតានេវៈហ្នឹងបានយ៉ាងម៉េចតែខ្ញុំមិននេះខ្ញុំមិនបញ្យល់សេចក្តីសម្រាយឥឡូវខ្ញុំទៅសេទាំងបាលីទាំងសម្រាយទៅចៃដល់កន្លែងហ្នឹងវាមានពាក្យបាលីថារូបបឋមមានហ្នឹងរូបបឋមមេស្វេវៈបាទយើងមើលកន្លែងសេចក្តីប្រែនៅក្នុងសភុយើងណាសេចក្តីប្រែថាបើរូបបារម្មណ៍តែកន្លងភវៈកចិត្តទៅមួយឋានៈហើយក៏នឹងប្រកបដល់ចក្ខុបាសាទនោះបាទអញ្ចឹងចក្ខុបាសាទជារូបធម៌ហ៎ចក្ខុបាសាទជារូបរូបធម៌ចា៎បាទហើយរូបបារម្មណ៍ជារូបធម៌ហ៎រូបដែរលោកគ្រូរូបហើយនឹងរូបអញ្ចឹងបាលីថារូបបារូបធម្មាណੰបណៈរូបធម្មេស្វេវៈអាបាតាកមណេហ្នឹងក៏បាលីប្រមាណម៉ាត់ដែលនៅខាងដើមប្រយោគមិញហ្នឹងណាចាចាតែហ្នឹងគឺបានដល់ការប្រកាសរបស់រូបធម៌ក្នុងរូបធម៌រូបធម៌កលៃអាបាតាកមណេបាទរូបធម្មាណੰអាបាតាកមណេរូបបឋមមេស្វេវៈអាបាតាកមណੰអាកមណេបាទកលៃហ្នឹងគឺបានដល់រូបបធម៌ដែលប្រកាសក្នុងរូបធម៌បាទដែលប្រកាសក្នុងរូបធម៌អញ្ចឹងរូបារម្មណ៍ប្រកាសនឹងប្រកាសដល់ចក្ខុបាសាទមែនទេបងចាចាបាទប្រកាសដល់ចក្ខុបាសាទសតិរម្មណ៍ប្រកាសដល់សោតបសាទបាទសតិរម្មណ៍ប្រកាសដល់សោតបសាទបាទកន្ធិរម្មណ៍អធានបសាទចាលោកគ្រូបាទប្រកាសដល់ធានៈធានៈបសាទបាទរិះសារម្មណ៍ដល់ជីវហាបសាទចាប្រកាសដល់ជីវហាបសាទបាទថោថាពីរម្មណ៍ដល់កាយបសាទប្រកាសដល់កាយបសាទបាទ
អញ្ចឹងបញ្ចារម្មណ៍ជារូបធម៌បាទសរុបគ្នាមករូបារម្មណ៍សតិរម្មណ៍កន្ធារម្មណ៍រសារម្មណ៍ផលថាពីរម្មណ៍ហៅថាបញ្ចារម្មណ៍បញ្ចារម្មណ៍ហ្នឹងជារូបធម៌បាទរូបធម៌ហើយប្រសាទតរូបទាំង5នេះប្រសាទតរូប5នេះអេជារូបធម៌ដែរមែនទេចាជារូបធម៌ដែរលោកគ្រូបាទជារូបធម៌អញ្ចឹងពេលដែលត្រង់ហ្នឹងគឺថារូបធម៌មកប្រកាសដល់រូបធម៌ដែរយើងនិយាយថារូបនិងរូបគ្នាអញ្ចឹងចុះយើងនិយាយអញ្ចឹងឲ្យវាស្រួលណាឲ្យស្រួលស្ដាប់បាទរូបធម៌និងរូបធម៌ប៉ះទប់គ្នាអញ្ចឹងត្រង់កន្លែងនេះគឺលោកលើកឡើងថាត្រង់ពាក្យថាថេតិថេថេតិបតានេវៈនេះគឺសំដៅយកការប្រកាសរបស់រូបធម៌ក្នុងរូបធម៌ទាំងឡាយការប្រកាសរបស់រូបធម៌ក្នុងរូបធម៌ទាំងឡាយនេះគឺនិយាយអំពីបញ្ចារម្មណ៍ដែលប្រកាសមកដល់ប្រសាទរូប5ហ្នឹងបាទប្រកាសដល់ប្រសាទរូប5នេះគឺនិយាយដល់ថេតិខណៈរបស់បញ្ចារម្មណ៍នេះឯងប្រសិនណាបើមិនបានដល់ត្រង់កន្លែងនេះទេគឺសភាពប្រព្រឹត្តទៅហ្នឹងវាអត់បានបច្ច័យគ្រប់បរិបូរបើអត់បានបច្ច័យគ្រប់បរិបូរជាអតិមហន្តាមិនបានបាទពីព្រោះយើងបានសិក្សាថ្ងៃមុនអំពីពាក្យថាអតិមហន្តាវាតកតងជាមួយនឹងបច្ច័យគ្រប់គ្រាន់របស់អារម្មណ៍ហ្នឹងដែលអារម្មណ៍ហ្នឹងមានកម្លាំងអញ្ចឹងទៅបានលោកសំដែងអំពីពាក្យបាលីត្រង់នេះថាថោកង្គពលវន្តាពលវន្តតាអិច្ឆតពីគឺថាសភាពមានកម្លាំងតិចរបស់រូបធម៌ទាំងឡាយក្នុងរូបធម៌ទាំងឡាយគឺថាមានកម្លាំងតិចតួចគឺថាមិនអាចគ្រប់គ្រាន់តែពេលណាដែលរូបធម៌ទាំងឡាយចូលដល់ថេតិខណៈដូច្នេះការទទួលបច្ច័យក៏បានគ្រប់គ្រាន់អញ្ចឹងទៅមានកម្លាំងច្រើនត្រង់ថេតិខណៈនោះអញ្ចឹងបច្ច័យបែបបរិបូរគ្រប់គ្រាន់ត្រង់ថេតិខណៈអញ្ចឹងត្រង់នេះឯងទៅបានព្រះអរុទ្ធាចារ្យលោកសំដាយថាអេកចត្តខណៈតៃតានិពហុចត្តខណៈតៃតានិថេតិថៃតិបតានេវៈអញ្ចឹងទៅបានលោកសំដាយនៅក្នុងទីនេះថាដើម្បីឲ្យវាបានទទួលបច្ច័យនឹងគ្រប់គ្រាន់បរិបូរឲ្យមានកម្លាំងច្រើនប្រសិនណាបើមិនមានកម្លាំងច្រើនមិនមានការទទួលបច្ច័យគ្រប់គ្រាន់បរិបូរគឺថាវាមិនអាចធ្វើឲ្យកន្លងភវៀងបានតែមួយខណៈទេវត្រូវកន្លងភវៀងច្រើនច្រើនខណៈច្រើនច្រើនខណៈហើយទោះបីបច្ច័យវានឹងមិនគ្រប់គ្រាន់បរិបូរត្រង់ថៃតិខណៈនោះក៏នៅតែកាន់ភវៀងកន្លងភវៀងដដែលវាមិនអាចទៅប៉ះទប់ជាមួយនឹងរូបដូចគ្នាបានទេឬយើងនិយាយតាមបាលីថាវាមិនអាចប្រកបនៅក្នុងរូបវធដូចគ្នាគឺប្រកបដល់ទ្វាណាមួយបានទេយល់បានទេចឹងបងចាលោកគ្រូចាបាទចុះលោកគ្រូចឹងឡើងបានចាញ់បងអាកន្លែងហ្នឹងដូចថាអតីតប្រវៀងក្តីប្រវៀងចរណៈក្តីប្រវៀងគុកចិត្តដូចថាអតីតប្រវៀងហ្នឹងវារូបហ្នឹងវាប្រឡងទៅដល់ប្រវៀងចរណៈប្រវៀងគុកចិត្តហ្នឹងវាប្រកបនឹងប្រសាទហ្នឹងហើយដល់ចឹងអាទាំងអស់ហ្នឹងនៅពេលហ្នឹងវាមានដូចថារូបារម្មណ៍ឬក៏ហ្នឹងហើយឧទាហរណ៍ថារូបារម្មណ៍ចឹងមានរូបារម្មណ៍ហ្នឹងជាអារម្មណ៍ឬក៏មានអីជាអារម្មណ៍បងចង់និយាយថាភវៀងហ្នឹងមានរូបារម្មណ៍ហ្នឹងជាអារម្មណ៍ហ៎
បាទវាដូចថាធម្មតាដូចថាប្រវាំងវាមានអីកាមារម្មណ៍កាមិអារម្មណ៍កម្មនិមិត្តអារម្មណ៍កតិកតិនិមិត្តអារម្មណ៍អត់ដល់នឹងចឹងមានរូបអារម្មណ៍ជាអារម្មណ៍ឬយ៉ាងណាប្រវាំងទាំងនោះមិនមានរូបអារម្មណ៍ដែលជាបច្ចុប្បន្នអារម្មណ៍ជាអារម្មណ៍ទេចឹងណាតែវាងទាំងអស់ហ្នឹងមិនមានបច្ចុប្បន្នអារម្មណ៍ដែលជារូបឬក៏ជាសម្លេងក្តីហ្នឹងជាអារម្មណ៍របស់ភវាងទាំងអស់ហ្នឹងបានទេពីព្រោះត្រង់កន្លែងនេះយើងមើលនៅក្នុងអត្ថបទមេរៀនយើងទៅខាងមុខបន្តិចទៀតដែលបញ្យល់អំពីចក្ខុទ្វារិកៈនោះដែលលោកអធិប្បាយជាមើលខ្ញុំបើកទំព័រជួនទំព័រ27ហ្មងមកដល់នៅក្នុងទំព័រ27ចា27បងមើលកន្លែងអសរដិតខ្មៅថាពលដោយអារម្មណ៍ធ្វើវាំងដំបងបាទធ្វើវាំងដំបងនិងធ្វើវាំងចុងក្រោយមានអារម្មណ៍6ដែលហៅថាកម្មៈអារម្មណ៍កម្មនិមិត្តអារម្មណ៍ឬកតិនិមិត្តអារម្មណ៍ដែលបានទទួលមកអំពីឆាទ្វារិកៈមរណាសន្នជីវិនក្នុងភពមុនក្នុងពេលចិត្តស្លាប់ជាអារម្មណ៍អញ្ចឹងរូបអារម្មណ៍សតិអារម្មណ៍ដែលមកប្រកាសហ្នឹងធ្វើវាំងនឹងទទួលហើយនៅធ្វើវាំងអត់ទទួលរូបនឹងតែអត់រូបទទួលនឹងតែលោកគ្រូក្រែងអត់ទទួលទេបាទអត់ទទួលទេអញ្ចឹងបើបងខាងមកណាស់អាចយល់បានទេតើហ្នឹងលោកគ្រូសុំម្ដងទៀតលោកគ្រូ27នៅកន្លែងណាអូនតំព័រ27ណាកន្លែងវិធ័យប្រភេទទី1ណាបងហើយនៅចាចាហើយនៅកន្លែងពលដោយអារម្មណ៍ពលដោយកន្លែងត្រង់ចំណុចពលដោយអារម្មណ៍ណាអូបាទបាទអញ្ចឹងបាទអញ្ចឹងទាំងភវាំងអតីតភវាំងភវាំងកចលនៈភវាំងគុបឆេតៈគឺថាឲ្យតែជាភវាំងភវាំងមុនភវាំងក្រោយក៏ដោយគឺមិនតែបានទទួលរូបនោះទេបាទមិនតែបានទទួលរូបអារម្មណ៍ដែលជាបច្ចុប្បន្នអារម្មណ៍នោះទេតែបានទេបងបាទមិនចង់វគ្គពុទ្ធៈវាមានថារូបខោក្នុងប្រាសាទហ្នឹងទៅប៉ះបាទមានកន្លែងពេលត្រង់ហ្នឹងដែលចង់និយាយថាឥឡូវឧទាហរណ៍រូបបារម្ភប្តីសតិអារម្មណ៍ប្តីដែលទៅប៉ះទុកនៅក្នុងប្រាសាទទៅរូបហ្នឹងណាដែលសំគូហ្នឹងទៅប៉ះទុកត្រង់កន្លែងចិត្តណាដែលកើតយើងមើលកន្លែងបច្ច័យចក្ខុវិញ្ញាណបច្ច័យរបស់សោតវិញ្ញាណហ្នឹងណាកន្លែងត្រង់ពាក្យថាមនសិការៈអញ្ចឹងមនសិការៈត្រង់កន្លែងហ្នឹងបានដល់ចិត្តដូងណាចិត្តបញ្ចទ្វារិយវចនៈបាទអញ្ចឹងតើតែបញ្ចទ្វារិយវចនៈកើតបញ្ចទ្វារិយវចនៈកើតទៅបានរូបារម្មណ៍ហ្នឹងទៅប្រកបនឹងចក្ខុបសាទហើយសតិអារម្មណ៍ទៅប្រកបជាមួយនឹងសោតបសាទចាំបានទេមកបាទតោះគ្រូមកដើមពោះបាទដងសុំដងទៅគ្រូចាំបាទតោះបាទអញ្ចឹងពេលដែលរូបារម្មណ៍មកហ្នឹងដែលប្រកបហ្នឹងធ្វើវាំងហ្នឹងមិនទាន់ទទួលរូបារម្មណ៍ដែលជាបច្ចុប្បន្នអារម្មណ៍ហ្នឹងបានទេនៅទទួលអារម្មណ៍ដែលជាអតីតៈរបស់ខ្លួននៅឡើយតើតែបញ្ចទ្វារិយវចនៈចិត្តកើតដែលត្រង់បាលីលោកសំដែងបច្ច័យរបស់ចក្ខុវិញ្ញាណបច្ច័យរបស់ចក្ខុវិញ្ញាណ4យ៉ាងបាទ4យ៉ាងហ្នឹងហើយ
ចឹងបច្ច័យទាំង4យ៉ាងហ្នឹងត្រង់កន្លែងពាក្យថាមនសិការោមនសិការោហ្នឹងគឺពលដែលអង្គថោគឺបានដល់បញ្ចទ្វារវចនៈមិនអញ្ចឹងបាទអញ្ចឹងកន្លែងបញ្ចទ្វារវចនៈហ្នឹងឯងគឺរូបារម្មណ៍ដែលជាបច្ចុប្បន្នអារម្មណ៍ហ្នឹងក៏បាក់ទុកជាមួយនឹងចក្ខុប្រសាទនោះហើយសតិរម្មណ៍ទៅបាក់ទុកគ្នាជាមួយនឹងសោតប្រសាទបាទហើយផលតពីរំទៅប៉ះតុបនឹងកាយប្រសាទបាទបាទបាទលោកគ្រូកន្លែងហ្នឹងវាប៉ះតុបប៉ុន្តែនៅកន្លែងប្រវាំងហ្នឹងគ្រាន់តែជាមកប្រកាសទេបន្តបានប៉ះតុបហ្នឹងបាទមកមកកន្លងប្រវាំងហ្នឹងដូចមនុស្សមួយនៅក្នុងផ្ទះអញ្ចឹងនៅក្នុងផ្ទះគេបាត់ទ្វារចិត្តបាទសត្វតាមានគេមកគោះទ្វារមកគោះទ្វារអ្នកនៅខាងក្នុងលើទ្វារហ្នឹងដឹងថាគេគោះហើយបាទដឹងតែគេលើគេកោះទ្វារអញ្ចឹងប៉ុន្តែភវៀងនោះគឺអត់ដឹងថាអាគេកោះហ្នឹងទេអាធ្វើអាអ្នកដែលនៅខាងក្នុងទុកដូចភវៀងអញ្ចឹងគេកោះមកតប់ដបងអត់ដឹងពីរតប់អត់ដឹងបីតប់អត់ដឹងដល់គេកោះយ៉ាងស្ថាបច្រើនដងទៅទៅបានដឹងថាអូគេកោះអញ្ចឹងអាភវៀងដំបងដែលអ្នកនៅខាងក្នុងដែលគេកោះលើកទី1អ្នកខាងក្នុងអត់ដឹងពីព្រោះដែលមើលឃើញតែខាងក្នុងផ្ទះដែលខ្លួនកំពុងនៅក្នុងបន្ទប់ហ៎អញ្ចឹងអាអ្នកដែលនៅខាងក្នុងទុកដូចជាពវាំងចុះហើយអ្នកដែលគោះហ្នឹងទុកដូចជាអារម្មណ៍ដែលជាបច្ចុប្បន្នអារម្មណ៍គោះមកតប់ក៏មិនដឹងព្រោះនៅតែក្នុងហ្នឹងដឹងតែអារម្មណ៍ដែលនៅខាងក្នុងហ្នឹងមានស្ដីដែលខ្លួនកំពុងប្រកបអញ្ចឹងអតីតអារម្មណ៍ដែលខ្លួនដែលពវាំងហ្នឹងទទួលហ្នឹងគឺនៅតែទទួលរហូតគោះ2តប់3តប់4តប់អញ្ចឹងក៏អត់ដឹងបើគេគោះយកតុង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 អញ្ចឹងពេលនៅឯងអារម្មណ៍ដែលមានកម្លាំងខ្លាំងអាគោះតុងតុងហ្នឹងខ្ញុំចង់និយាយថាតើនោះគឺជារូបារម្មណ៍ដែលមានកម្លាំងខ្លាំងអញ្ចឹងពេលនោះអាដែលអ្នកនៅខាងក្នុងអាដែលចង់និយាយថាទៅវាំងមនុស្សដែលនៅខាងក្នុងបន្ទប់ហ្នឹងចាប់ផ្ដើមទម្លាក់អាអ្វីដែលខ្លួនកំពុងគិតនៅខាងក្នុងហ្នឹងចោលមកចាប់ផ្ដើមទទួលយកសំឡេងនៃកោះទ្វារហ្នឹងអញ្ចឹងចង់និយាយថាភាពវាំងហ្នឹងលោកគ្រូគឺថាតើទោះបីជាមានអារម្មណ៍ប្រភេទមួយក៏ដូចដែរបាទបងចឹងអូចាំទោះលោកគ្រូ Hello បងពេលដែលទទួលហ្នឹងគឺមិនមែនភវៀងទេជាអ្នកទទួលពេលដែលទទួលហ្នឹងភវៀងមិនអាចទទួលទេគឺអឺលោកគ្រូថាបាទបច្ចុប្បន្នអារម្មណ៍ហ្នឹងភវៀងមិនទទួលទេចាអញ្ចឹងបានន័យថាដែលពេលទម្លាក់វាទម្លាក់អារម្មណ៍របស់វាចោលហ្នឹងបានន័យថាវាបាត់ភវៀងពេលហ្នឹងហើយពេលហ្នឹងភវៀងបាត់ទៅភវៀងហ្នឹងអលត់ទៅបញ្ចទ្វារវចនៈហ្នឹងក៏កើតឡើងចាយល់បានបាទកើតឡើងហើយបញ្ចទ្វារវចនៈហ្នឹងដែលកើតពីរៀនវិញខ្ញុំបញ្យល់ថាតោះឲ្យនិយាយថារាវអារម្មណ៍ណាខ្ញុំកើតរៀនវិញខ្ញុំនិយាយថាម៉េចថាតបជាប់តបជាប់បញ្ចអារម្មណ៍ជាមួយនឹងប្រសាទរូបមែនទេចាបាទឲ្យស្រួលយល់ថាពេលហ្នឹងគឺបញ្ចទ្វារវចនៈហ្នឹងតភ្ជាប់តែម្ដងឲ្យវាស្រួលយល់អញ្ចឹងត្រង់ពេលហ្នឹងយើងមើលថាអារម្មណ៍ដែលមកប្រកបបានហ្នឹងដែលប្រកបបានហ្នឹងគឺថាពេលហ្នឹងកន្លងធ្វើវាំងទៅអស់មួយខណៈអញ្ចឹងចូលដល់ថេតិខណៈរបស់ខ្លួនហើយបាទចូលដល់ថេតិខណៈរបស់ខ្លួនអញ្ចឹងបច្ច័យរបស់រូបហ្នឹងឯងគឺថាមានគ្រប់គ្រាន់បរិបូរមានកម្លាំងល្មមតែម្ដងអាចតាមបានអញ្ចឹងលោកគ្រូអកលែងដែលរួចថាមនសិការបញ្ចទ្វារវចនៈហ្នឹងបានន័យថារូបហ្នឹងវាមកប៉ះជាមួយនឹងប្រសាទរូបឯងនៅពេលហ្នឹងឬដូចបាទពេលហ្នឹងប៉ះហ្មងអូប៉ះពូធម្មតាគេថាចក្ខុច
ក្ខុប្រសាទប៉ះរូបាឬថារូបប៉ះនឹងចក្ខុប្រសាទចឹងទៅបានវាចក្ខុវិញ្ញាណកន្លែងហ្នឹងជាទីអាស្រ័យបាទតែដល់ពេលនេះពេលហ្នឹងប៉ះទៅវាបញ្ញទ្វារវចនៈសិនបាទបញ្ញទ្វារវចនៈហ្នឹងអ្នកតឲ្យរូបារម្មណ៍ហ្នឹងប្រកបជាមួយនឹងប្រសាទបាទពេលធ្លាប់តែរៀនមកគឺថារូបអារម្មណ៍ប៉ះទប់ជាមួយនឹងចក្ខុប្រសាទជាបច្ច័យនៅចក្ខុវិញ្ញាណយ៉ាងដែរលោកគ្រូបាទបាទអឺបងដែរបានរៀនអត្ថកថាបបញ្ញសោតនីលោកសំដាយថាបច្ច័យរបស់ចក្ខុវិញ្ញាណ4យ៉ាងណាអូបងបាទបាទហ្នឹងហើយគឺថារូបមានរូបហ្នឹងហើយមានរូបមានចក្ខុប្រសាទនៅល្អមានពន្លឺហើយនឹងអ្នកសិការៈអ្នកសិការបាទបាទអ្នកសិការៈត្រង់ហ្នឹងគឺបញ្ចទ្វារវចនៈហ្នឹងឯងអូបាទបើសិនតែរូបប៉ះផ្ទុកចក្ខុប្រសាទហើយចក្ខុវិញ្ញាណកើតឡើងត្រង់នេះគឺព្រះដ៏មានប្រភពព្រះអង្គសំដែងនៅក្នុងប្រសូតគឺសំដែងដល់ឧបនិស្ស័យរបស់វេណយសត្វឧបនិស្ស័យរបស់វេណយសត្វព្រះអង្គលើកវេណយសត្វធ្វើជាប្រធានតែដល់បរមត្ថគឺយើងត្រូវសិក្សាតាមលំដាប់អញ្ចឹងពីព្រោះលើកយកធជាប្រធាននៅក្នុងបរមត្ថហ្នឹងអញ្ចឹងគឺព្រះអង្គសំដែងទៅដល់អស់បាទចាចាលោកគ្រូអញ្ចឹងពេលដែលថាយើងថាដូចលោកគ្រូមានប្រសាសន៍ថាបញ្ចទ្វារវចនៈវាតបជាប់ថាយើងថាអញ្ចឹងវាតបជាប់អារម្មណ៍ទៅនឹងដូចថារូបអារម្មណ៍ទៅនឹងចក្ខុប្រសាទចាពេលហ្នឹងវាធ្វើអវចនកិច្ចណាពេលដែលវាតនគេហៅថាអវចនកិច្ចហ្នឹងឯងលោកគ្រូបាទអវចនហ្នឹងឯងបាទចាចាលោកគ្រូចាហើយអវចននេះដែលយើងប្រែកាលនោះយើងប្រែទូទៅថារាវរោគហើយដល់ខ្ញុំថាបើគិតតែរាវរោគវាលំបាករោគលំបាកនិយាយយើងនិយាយថាតទៅពីប្រភេទហ្នឹងគឺថារូបហើយនឹងចក្ខុប្រសាទនៅជាប់គ្នាតែម្ដងនៅជាមួយគ្នាចាអាចទៅបីជាចឹងអាចបកប្រែមកមួយទៀតឮថាវាបំលែងពីវិបាកនៅក្រៅទ្វារឲ្យមកនៅក្នុងទ្វារចឹងបានទេលោកគ្រូអាហ្នឹងយើងនិយាយឲ្យស្រួលយល់ទេប៉ុន្តែមិនជាពាក្យប្រែបោះខ្ញុំគិតទៅនៅក្នុងទ្វារវិបាកមិនបើចុះមនោទ្វារវិញវាមានវិបាកណាចូលជីវ័នបដ ாய் ខ្ញុំឡប់គិតចឹងព្រោះប៉ុន្តែនៅក្នុងទ្វារខ្លះវាផ្សេងចឹងអឺមកយើងគិតថាវាផ្លាស់ពីសភាពពីវិបាកមកកាន់ទ្វារអញ្ចឹងពីព្រោះអឺព្រះវាំងវាជាទ្វារវិមុតទ្វារវិមុតអញ្ចឹងគេចាត់ថាវាក្រៅទ្វារបើយើងគិតអញ្ចឹងវាអត់ទៅតាមអត្តណាទេទៅតាមអត្តនោះពីព្រោះសភាពរបស់អវចនៈនេះគឺជាសភាពសម្រាប់តបជើងបាទសម្រាប់តបជើងឲ្យវាជាព្រះអញ្ចឹងទៅលោកសំដែងបាលីថារូបធម្មមានហ្នឹងរូបធម្មមានហ្នឹងបណ្ណៈរូបធម្មេស្វេវៈហើយបានលោកសំដែងបាលីសម្រាប់បន្តមកទៀតថាអាបាតាគណនេអញ្ចឹងក្នុងកន្លែងនេះគឺថាវាចូលទៅប៉ះជាប់វាអត់ផ្លាស់ទេបើផ្លាស់បានន័យថាវាតែមួយយល់ទេបាទផ្លាស់វាតែមួយតែដូចសភាពឧទាហរណ៍ដូចឥឡូវយើងមើលបដិសន្ធិចិត្តបដិសន្ធិចិត្តនិងភវង្គចិត្តហើយនឹងចាប់តេចិត្តចិត្ត3ប្រភេទហ្នឹងចិត្ត3ប្រភេទហ្នឹងជាចិត្តផ្សេងនេះឬក៏ចិត្តតែមួយផ្សេងគេមានសភាពដូចគ្នាណាស់អាចជួយឆ្លើយសំណួរហ្នឹងចិត្តដែលធ្វើចិត្តអីលោកគ្រូចិត្តដែលធ្វើ
ចិត្តដែលធ្វើបដិសន្ធិកិច្ចប្រវាងកិច្ចនឹងចតិកិច្ចរបស់សត្វមួយឧទាហរណ៍ថាសត្វមួយហ្នឹងតាំងពីកើតមកបដិសន្ធិហ្នឹងគឺមហាកុសលវិបាកហ្នឹងអមមហាវិបាកចិត្តហ្នឹងអ្នកឲ្យបដិសន្ធិឧទាហរណ៍យើងយកថាមហាវិបាកឌុងទី1អ្នកឲ្យបដិសន្ធិអញ្ចឹងប្រវាងរបស់បុគ្គលហ្នឹងជាមហាវិបាកឌុងទី1ឬក៏ប្រេងតែដូចគ្នាលោកគ្រូប្រវាគាត់ណាត់បដូរកិច្ចគ្រូបាទហើយចុះទៅពេលចុះតេវិញដូចគ្នាដែរមហាវិបាកអានឹងអស់ដូចគ្នាអញ្ចឹងបដិសន្ធិប្រវាងហើយនឹងចុះតេជាចិត្តមួយឌុងឬក៏ចិត្តតេគេអីចិត្តមួយឌុងចិត្តមួយឌុងតែគ្រាន់ថាវាផ្លាស់កិច្ចធ្វើកិច្ចផ្សេងគ្នាបន្តគ្នាអញ្ចឹងឯងគ្រូអញ្ចឹងនិយាយថាហាក់ហើយចិត្តតដែរអូខ្ញុំយកថាហើយចិត្តតដែរចិត្តតដែរវាសះតាហើយមែនទេអឺចាតែខ្ញុំយល់ថាចៃនងចៃអាចិត្តផ្សេងគ្នាតែធ្វើកិច្ចជាមួយគ្នាជាមួយនឹងតតិលំបដាទៀតដែរលោកគ្រូដែរឲ្យកើតវិបាកតែយើងនិយាយថា3ហ្នឹងបានចង់ដឹងថា3ហ្នឹងចាតែកម្មហ្នឹងតែមួយទេតែឲ្យវិបាកចិត្តឲ្យវិបាកចិត្ត3ប្រភេទហ្នឹងប្រព្រឹត្តទៅបានអាតាមពិតមហាវិបាកលងទី1ដែលយើងឧទាហរណ៍មិននេះវាធ្វើបដិសន្ធិកិច្ចផងវាធ្វើចតិកិច្ចផងធ្វើប្រវាងកិច្ចផងរបស់សត្វមួយអញ្ចឹងចិត្តហ្នឹងមិនមែនច្បាស់ទេវាការរលត់ហ្នឹងយល់ទេបងការរលត់ការរលត់ចាចាផ្លាស់សភាពរបស់វាដាក់ផ្លាស់សភាពរបស់វាពីបដិសន្ធិមកជាប្រវាងដល់ពេលវាអស់អំណាចកម្លាំងនៃកម្មហ្នឹងទៅនៃកម្មហ្នឹងទៅវាទៅចតិអញ្ចឹងមហាកុសលកម្មដុងទី1ហ្នឹងដែលធ្វើឲ្យមហាវិបាកដុងទី1ហ្នឹងប្រកាសបានជាបដិសន្ធិជាប្រវាំងជាចកតេហ្នឹងអញ្ចឹងកម្មតែមួយប៉ុន្តែវាឲ្យប្រកាសច្រើនយ៉ាងយកបានទេមកចាចាប្រកាសហើយច្រើនយ៉ាងចាចាអញ្ចឹងយកទៅមកយល់ថាចិត្តមួយដុងបើយើងយល់ថាអញ្ចឹងក៏មិនខុសទេប៉ុន្តែបើយើងរៀនបរមត្ថចាខ្ញុំថាសភាពរបស់សាស្តាកើតឡើងចាខ្ញុំយកមិញហ្នឹងខ្ញុំថាចិត្តដូចថាដួងទី1តដែរហ្នឹងប៉ុន្តែគាត់ថាវាធម្មតាតែបដូរចង់និយាយថាពេលគណៈចិត្តបដូរកិច្ចចង់ថាគណៈអាចាប៉ិនបដូរកិច្ចទៅចិត្តហ្នឹងក៏វាចាចិត្តផ្សេងចិត្តតដែរដួងទី1តដែរប៉ុន្តែគាត់ថាវារលត់ហើយវាធ្វើកិច្ចផ្សេងចឹងចង់តែចឹងលោកគ្រូចាពេលបាទពេលប្រុសយើងកាលពីយើងរៀនបដិសន្ធិចិត្តថាកម្មណាមួយដែលមានកម្លាំងល្មមឲ្យឧបបត្តិភពកើតឡើងកម្មនោះឯងអ្នកធ្វើឲ្យបដិសន្ធិចិត្តកើតមែនទេនេះជាវិបាកសភាពនឹងកន្លែងយើងរៀនបដិសន្ធិកិច្ចណាចាចាលោកគ្រូបាទហ្នឹងហើយហើយចឹងដល់ពេលប្រវាំងបដិសន្ធិនោះឯងកម្មដែលឲ្យបដិសន្ធិនោះឯងកម្មនឹងពេលដែលវាមកឲ្យបរិសន្ធិបានវាមិនជាវិបាកហ្នឹងអញ្ចឹងជាវិបាកហើយដល់ពេលយើងនិយាយកម្មណាមួយគឺបានដល់ចេតនាដែលប្រព្រឹត្តទៅនៅក្នុងចិត្តឌុងនោះហើយដល់ពេលអញ្ចឹងទៅដល់ពេលវិបាកគឺយើងនិយាយពីផលរបស់កម្មហ្នឹងអ្នកឲ្យមានបរិសន្ធិអ្នកឲ្យមានភវង្គអ្នកឲ្យមានចុតិបាទកាលពីដែលយើងសិក្សានៅក្នុងកិច្ចសង្ឃហៈហ្នឹងអញ្ចឹងយើងក៏បានយល់ថាវាតែមួយអពុយពងរបស់វាគឺកម្មនោះតែមួយផៅពងរបស់វាណាគឺកម្មតដែលនោះឯងប៉ុន្តែពេលចិត្តហ្នឹងវាផ្លាស់សភាពការរលត់មិនចិត្តតដែលតដែលតែម្ដងហ្នឹង
អញ្ចឹងពេលដែលចិត្តឡើងកាន់វិថីអពវៀងនឹងរលត់ទៅបានអញ្ចឹងដល់ធ្លាក់ចុះកាន់ភវៀងមកវិញគឺជាភវៀងខាងក្រោយទៀតភវៀងខាងក្រោយទៀតតែទទួលអារម្មណ៍អំពីមរណាសន្នជីវ័នដែលពេលចិត្តស្លាប់ក្នុងភពពុនជាអារម្មណ៍បាទអញ្ចឹងតែភវៀងថ្មីដដែលនោះភវៀងថ្មីថ្មីតទៅទៀតទៅការរលត់មិនមែនមកលងដដែលហ្នឹងពេលដែលគេកើតមកហើយវាឈប់បានដូចថាមិនដូចមនុស្ស2នាក់ឯណាដូចមនុស្ស2នាក់ថាពេលម្នាក់ដើរមកផ្លូវហ្នឹងយើងត្រូវគិតផ្លូវឲ្យម្នាក់ហ្នឹងដើរទៅព្រោះផ្លូវមានតែមួយមិនចង់ថាយ៉ាងទេបាទនេះបើយើងយល់ថាភវៀងហ្នឹងតែមួយបដិសន្ធិតែមួយចោតិតែមួយជាចិត្តតែមួយដួងដដែលហ្នឹងបានន័យថាពេលណាដែលវិថីចិត្តកើតភវៀងហ្នឹងក៏កិច្ចមានទេដូចមនុស្សម្នាក់ទៀតដែលកិច្ចផ្លូវគេកំពុងដើរតាមផ្លូវអញ្ចឹងហើយដល់ពេលអាវិថីរត់ទៅអាភវៀងហ្នឹងវាដើរគេដើរផុតទៅយើងក៏ចូលតាមផ្លូវមកវិញអញ្ចឹងចង់មិនមែនមនុស្សតែដដែលទេពីព្រោះសង្ខារហ្នឹងវាកើតរត់អញ្ចឹងវាកើតហើយពេលណាដែលបច្ច័យដតៃទៀតឧបធម្មឲ្យធរដតៃទៀតកើតធរដតៃក៏កើតខ្លួនឯងក៏រលត់ពេលណាដែលបច្ច័យនឹងឧបការៈហើយក៏កើតមកវិញទៀតកើតទៀតពីព្រោះកម្មដដែលនោះឯងបើនិយាយថាពីពូជពងរបស់វាគឺកម្មនោះតែមួយបាទប៉ុន្តែវាធ្វើសភាពបានច្រើនយ៉ាងកម្មនោះធ្វើសភាពឲ្យទៅជាបដិសន្ធិធ្វើសភាពឲ្យទៅជាភវៈធ្វើសភាពឲ្យទៅជាចតិបានយល់ទេបងចាលោកគ្រូចឹងថ្ងៃហ្នឹងប៉ុណ្ណឹងចាស់ណាស់ហើយស្មុកស្មាញបន្តិច